Yeah, tu tu ka krup krong vi ka ta flexibility vi tiem tia flexibility phiep bot ban chran vi mhen mien nei tha chi rup pramon muay da jeung anuvat te lue krom hun nang jeung chuk chei hai jeung yok rup pramon nang te anuvat na krom hun muay phseing tiet dai bamra seva kam phseing manuh phseing jeung chuk chei te man aich te chang ban អធិបតីគុណសុភ័ក្រសូមក្រុមនឹងជួបសួរប្រិមិត្តដែលកំពុងតែបើកស្ដាប់ការផ្សាយរបស់វិទ្យុ Vayo FM ក៏ដូចជាការផ្សាយនៅលើ Page របស់ Vayo FM ផងដែរបាទសម្រាប់នីតិមគ្គុទ្ទេសចំនួននៅក្នុងសប្ដាហ៍នេះខ្ញុំបាទនឹងបន្តជួបសម្ភាសជាមួយនឹងលោកមុំ Warin ដែលជាម្ចាស់ក្រុមហ៊ុនក៏ដូចជាអាជីវកម្មជាច្រើនផងដែរហើយនៅក្នុងប្រធានបទនេះខ្ញុំចង់ដឹងអំពីរបៀបគ្រប់គ្រងក៏ដូចជាដឹកនាំក្រុមហ៊ុនច្រើននៅក្នុងពេលតែមួយឥឡូវនេះយើងជួបសម្ភាសជាមួយនឹងលោកមុំ Warin តែម្ដងបាទជម្រាបសួរលោកមុំ Warin ជាថ្មីបាទចា៎សួស្ដីបាទអរគុណស្ដានដែលបានផ្ដល់ពេលវេលាជាថ្មីទៅដល់ស្ថានីយ៍វិទ្យុ Vayo FM ក៏ដូចជាយើងផ្សាយនៅលើ Page របស់ Vayo FM ផងដែរបាទខ្ញុំដូចខ្ញុំបានជម្រាបជូនអញ្ចឹងនៅក្នុងសប្ដាហ៍នេះខ្ញុំចង់ឲ្យលោកជម្រាបជូនអំពីការដឹកនាំក្រុមហ៊ុនក៏ដូចជាអាជីវកម្មច្រើននៅក្នុងពេលតែមួយដំបូងខ្ញុំចង់ដឹងថាតើលោកមានក្រុមហ៊ុនប្រមាណក៏ដូចជាអាជីវកម្មប្រមាណបាទជាដំបូងសូមជម្រាបសួរវិទ្យុ Vayo សាជាថ្មីហើយក៏សូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋដែលកំពុងតែតាមដានស្ដាប់តែខ្ញុំមុំ Warin ជានាយកក្រុមហ៊ុនមុំ Warin Investment ជានាយកក្រុមហ៊ុន Japan Tech ហើយជានាយកសាលាអន្តរជាតិ Fredfort AFIS Pacific បាទខ្ញុំចង់នឹងថាមូលហេតុនេះបានជាលោកបង្កើតក្រុមហ៊ុនច្រើនក្នុងពេលតែមួយគ្រប់គ្រងដោយខ្លួនឯងអញ្ចឹងបាទមែនទេទៅយើងចេះតែគិតថាវា positive ណាបាទថា positive thinking វាជាជំរុញឲ្យវាមានអាចរន្តចលនានឹងខ្ញុំសប្បាយចិត្តដែលយើងបានចូលរួមចំណែកគូសមសម្រាប់ប្រទេសជាតិរបស់យើងដែរបាននៃការបង្កើតក្រុមហ៊ុនច្រើនបើយើងមានលទ្ធភាពយើងអាចជួយកម្លាំងពលកម្មច្រើនយើងអាចបញ្ជួយបដិបត្តិផ្នែកជំនាញច្រើនយើងអាចជួយបងពុនជូនរដ្ឋបានច្រើនអញ្ចឹងណាអញ្ចឹងទៅវាសិតតែជាចំណុចវាវិជ្ជមានប៉ុន្តែក៏វាជាបន្ទុកមួយសម្រាប់យើងដែរអញ្ចឹងណាបន្ទុកមួយថាតើយើងគ្រប់គ្រងក្រុមហ៊ុននឹងដោយរបៀបម៉េចដូចនេះមូលហេតុនៃការបង្កើតក្រុមហ៊ុនច្រើនគោលដៅរបស់ខ្ញុំខ្ញុំគិតថាចង់រកប្រាក់ចំណេញសម្រាប់ខ្លួនឯងទីពីរសម្រាប់បដិបត្តិធនធានមនុស្សបច្ចេកទេសអញ្ចឹងណាហើយធនធានមនុស្សដែលយើងបដិសនោះវាច្បាស់ណាវាទៅតាមផ្នែកទៅតាមរបៀបនៃផ្នែកកំណត់របស់យើងច្រើនអញ្ចឹងអាហ្នឹងគឺជាចំណុចសំខាន់ហើយទី2យើងគិតថាចំណុចមួយទៀតគឺយើងចង់ថាធ្វើម៉េចទៅចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិយើងតាមរយៈការបងពូនណាតាមរយៈធ្វើឲ្យកំណើនសេដ្ឋកិច្ចជាតិរីកចម្រើនពីព្រោះបើគ្មានក្រុមហ៊ុនក៏គ្មានកំណើនសេដ្ឋកិច្ចជាតិដែរអញ្ចឹងណាបាទតើនៅពេលដែលលោកបរិយក្រុមហ៊ុនបាក់ក្រុមហ៊ុនថ្មីហ្នឹងបន្ទាប់ពីលោកជោគជ័យក្រុមហ៊ុនមួយហើយឬក៏ក្រុមហ៊ុនមួយនៅដំណើរការធម្មតាទេមិនទាន់ជោគជ័យលោកបាក់មួយទៀតឬក៏យ៉ាងម៉េចបាទជាយុទ្ធសាស្ត្រនៃការបាក់ក្រុមហ៊ុនច្រើនទីមួយយើងត្រូវពិនិត្យទៅលើគេហៅថាលទ្ធភាព possibility បាទទៅលើកត្តាធនធានមនុស្សចំណេះដឹងណាទីពីរទៅលើធរណីវត្ថុអញ្ចឹងណាដូច្នេះបាទសិនជាយើងបន្តមើលលទ្ធភាពពីរនឹងថាយើងអាចទៅរួចនោះយើងបន្តទៅមើលការថាលក្ខណៈទីផ្សារតើតើតំណែងនឹងវាតម្រូវការទីផ្សារតើអត់ដូច្នេះការបើកក្រុមហ៊ុន2 3 4 5 6ខ្ញុំមិនបដិសេធទេនរណាក៏ដោយប៉ុន្តែយើងត្រូវរងចាំភាពលូតលាស់នៃក្រុមហ៊ុនមួយសិនចឹងណាហើយចាំយើងបង្កើតទៀតពីព្រោះចាំអញ្ចឹងក្រុមហ៊ុនទី2ដែលយើងទី3ដែលយើងបង្កើតនឹងវាមិនច្បាស់ទេថាទោះបីជាយើងធ្វើ business plan ហ្នឹងវាជោគជ័យក៏ដោយប៉ុន្តែវាអ្វីក៏ដោយវាមានរីកបាទអញ្ចឹងណាចាំវិញរីកវាកើតឡើងតែយើងត្រូវដោះស្រាយវារបៀបម៉េចអញ្ចឹងណាអញ្ចឹងសម្រាប់ខ្ញុំធ្វើមួយឲ្យវាបានជោគជ័យទៅហើយយើងអាចមានលទ្ធភាពសមត្ថភាពអាចធ្វើមួយទៀតក៏ធ្វើទៅអញ្ចឹងណាសម្រាប់ខ្ញុំគិតអញ្ចឹងច្រើនជាងតើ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 ត
ជាទូទៅការគ្រប់គ្រងវាគេហៅថា flexibility វាទាមទារ flexibility ភាពបត់បែនច្រើនវាមិនមែនមានន័យថាជារូបមន្តមួយដែលយើងអនុវត្តទៅលើក្រុមហ៊ុននឹងយើងជោគជ័យហើយយើងយករូបមន្តហ្នឹងទៅអនុវត្តនៅក្រុមហ៊ុនមួយផ្សេងទៀតដែលបម្រើសេវាកម្មផ្សេងមនុស្សផ្សេងយើងជោគជ័យទេมันអាចទៅអញ្ចឹងបានទេឧទាហរណ៍ថាខ្ញុំមានក្រុមហ៊ុន Japan Tech តែជាក្រុមហ៊ុនធម្មពលធំជាងគេរាល់ថ្ងៃថាយើងថាលេខ1នៅស្រុកខ្មែរយើងដែលផ្គត់ផ្គង់សម្ភារៈនិងសេវាកម្មធម្មពលមានហ្គាសមានសាំងមានប្រព័ន្ធ boiler ប្រព័ន្ធទឹកងួតអីណាហ្នឹងធំជាងគេយើងគិតថាជាក្រុមហ៊ុនមួយដែលជោគជ័យទាំងទៅលើបច្ចេកទេសនិងធនធានមនុស្សនៃការគ្រប់គ្រងតែរបៀបប៉ុន្តែយើងមិនអាចយករូបមន្តដែលយើងធ្វើជោគជ័យនៅចាប់វិញតែនឹងយកទៅអនុវត្តនៅសាលាទេសាលាអធិបតី Fredfort International School ជាសាលាលំដាប់អន្តរជាតិដែលសិស្សបងនៅក្នុងកម្រិតប្រវងចន្លោះពី 5,000 រហូតដល់ជិត 20,000 ដុល្លារក្នុងមួយឆ្នាំម្នាក់អញ្ចឹងយើងសួរថាតើវាមានអ្វីដែលកើតឡើងនៅទីនោះមនុស្សចម្រុះជាតិសាសន៍វប្បធម៌ផ្សេងគ្នាអញ្ចឹងណាសេវាកម្មផ្សេងពី Japan Tech អញ្ចឹងវាទៀមទារូបមន្តថ្មីទៀមទារបៀបគ្រប់គ្រងថ្មីដែលវាមាន international mindedness របស់យើងបានន័យថាផ្នែកកំណត់នេះវាលក្ខណៈអន្តរជាតិដើម្បីយើងអាចរស់នៅជាសហគមន៍អន្តរជាតិមួយបានអញ្ចឹងណាអញ្ចឹងទី1យើងត្រូវពិនិត្យទៅលើសេវាកម្មឲ្យមនុស្សដែលធ្វើការនៅកន្លែងហ្នឹងអញ្ចឹងយើងរៀបចំគោលនយោបាយរបៀបគឺរបៀបហ្នឹងអញ្ចឹងណាអាទី2យើងពិនិត្យទៅលើគេហៅថា mindset ផ្នែកកំណត់នៃមនុស្សដែលធ្វើការនៅហ្នឹងអញ្ចឹងយើងត្រូវរៀបចំគោលនយោបាយទៅតាមហ្នឹងអញ្ចឹងណាអានេះគឺជារឿងសំខាន់ណាស់សំខាន់ណាស់បើយើងមិនធ្វើអញ្ចឹងទេវាអាចមានគេថា conflict ហើយកើតឡើងណាអញ្ចឹងសម្រាប់ខ្ញុំពិនិត្យទៅលើសេវាកម្មពិនិត្យទៅលើមនុស្សហើយរៀបចំគោលនយោបាយទៅតាមផ្នែកមួយមួយអញ្ចឹងណាហើយបន្ទាប់មកយើងត្រូវពិនិត្យមើលថាតើអ្នកណាដែលអាចធ្វើការងារជំនួសយើងបាននៅក្នុងកម្រិតណាអញ្ចឹងណាអញ្ចឹងការបណ្ដុះមនុស្សគឺជារឿងសំខាន់រើសមនុស្សឲ្យត្រូវបណ្ដុះមនុស្សឲ្យត្រូវហើយផ្ដល់ឲ្យមនុស្សឲ្យត្រូវគឺជាមូលដ្ឋានសំខាន់ដែលធ្វើឲ្យភាពរឹងមាំនៃស្ថាប័នមួយណារឿងចិញ្ចោលបុគ្គលិកជារឿងធម្មតាទេលើโลกនេះសំបីតែប្រពន្ធដែលក្រាបទំមានញាតិមិត្តមកចូលរួមក៏វានៅមានករណីខ្លះលែងលះគ្នាបាទអញ្ចឹងរឿងបុគ្គលិកការចិញ្ចោលវាជារឿងធម្មតាប៉ុន្តែត្រូវរៀបចំប្រព័ន្ធមួយដែលធានាថាការចិញ្ចឹមនិងការចូលវាប៉ះពាល់តិចតួចពេលខ្លះការចាក់ចិញ្ចឹមបុគ្គលិកជាឱកាសនៃភាពរីកចម្រើនរបស់ក្រុមហ៊ុនក៏ថាបានដែរអញ្ចឹងណាបើយើងរៀបចំ system ប្រព័ន្ធមួយត្រឹមត្រូវនេះគឺជាកត្តាសំខាន់បាទខ្ញុំចង់នឹងអំពីបញ្ហាប្រឈមវិញលោកបានដឹកនាំក្រុមហ៊ុនច្រើនទាំងទៅលើវិស័យអប់រំធម្មពលអចលនទ្រព្យហើយពាក់ព័ន្ធនឹងវិស័យបច្ចេកវិទ្យាទៀតតើមានជួបបញ្ហាប្រឈមដែរទេបើជួបអ្វីជាដំណោះស្រាយវាមិនមែនជារឿងចៃដន្យទេថាផ្លូវដែលយើងដើរនេះវាយើងមិនជួបឧបសគ្គណាបាទឯខ្ញុំគិតថាយើងគ្រាន់តែសម័យក៏យើងគិតថាឧបសគ្គច្រើនស្អិចស្កាស់ប៉ុន្តែភាពប្រកបវិជ្ជានៃការជឿជាក់ភាពត្រឹមត្រូវនៃការដឹកនាំរបស់យើងគឺជាចំណុចសំខាន់ដែលយើងអាចបោះជំហានទៅមុខយើងមានឧបសគ្គច្រើនខ្ញុំមិនបាច់ត្រីប្រពទេខ្ញុំគិតថាបងប្អូនដែលមានក្រុមហ៊ុនឬក៏សូម្បីតែយើងមិនមានក្រុមហ៊ុនផងគ្រាន់តែយើងរស់នៅម្នាក់ឯងណាគាត់នៅម្នាក់ឯងហ្នឹងជិះតាកង់ចេញទៅផ្ទះទៅកន្លែងធ្វើការក៏យើងមានឧបសគ្គក្នុងផ្លូវចិត្តទៅហើយអញ្ចឹងណារឿងរ៉ាវអញ្ចឹងសម្រាប់ក្រុមហ៊ុនមួយមួយខ្ញុំគិតថាមានតិចនឹងច្រើនដូច្នេះដំណោះស្រាយរបស់ខ្ញុំគឺទី1ផ្ដោតទៅលើផលប្រយោជន៍ពីរសំខាន់គឺផលប្រយោជន៍មនុស្សដែលនៅជុំវិញយើងនិងផលប្រយោជន៍យើងជាស្នូលគណៈយើងគិតខ្លួនយើងពេកអត់គិតមនុស្សនៅជុំវិញយើងវាធ្វើឲ្យចំនួនកើតឡើងយ៉ាងណាអាហ្នឹងទី1ហើយផលប្រយោជន៍ទាំងអស់ហ្នឹងគឺយើងផ្ដោតទៅលើទៅរៀបចំគោលនយោបាយឲ្យបានសមស្របយ៉ាងណាសមស្របអញ្ចឹងអានេះគឺជាណាត់កំណត់មួយសំខាន់ខ្ញុំជឿថានៅពេលដែលយើងគ្មានកំណត់ពុំស្កេងប្រវាញ់ទៅលើមនុស្សនៅជុំវិញយើងមនុស្សជុំវិញយើងឆ្លាញ់ជើងគោគាត់មិនមានកំណត់កេងប្រវាញ់អីលើយើងច្រើនតែអញ្ចឹងណាទោះយើងចង់រៀបចំក្រុមហ៊ុនមួយឲ្យคล้ายទៅជាកន្លែងដែលមានដែល
ជង្រុកស្រូវហើយយើងដាក់មានមន់ទៅក៏មន់មិនស៊ីស្រូវណាជារឿងសំខាន់ហើយពេលខ្លះដល់ចាស់ស្រូវទៅទៀតចឹងណាអាហ្នឹងគឺជាចំណុចសំខាន់ចឹងដំណោះស្រាយរបស់ខ្ញុំគិតថាឈរលើប្រយោជន៍រួមស្នូលចឹងណារឿងអាចដោះស្រាយបានក្នុងករណីកូវីដចឹងករណីកូវីដកើតឡើងស្ថានភាពនេះក្រុមហ៊ុនមួយទទួលថ្មមួយក្រុមហ៊ុនមួយទទួលថ្មមួយអញ្ចឹងណាដូចជាសាលារបស់លោកបាទដូចយើងគិតថាអានេះគេហៅថាអត់រំពឹងទុកទេប៉ុន្តែវាកើតឡើងអញ្ចឹងក្រោយពេលចប់កូវីដអ្នកណាដែលនៅរស់គឺអ្នកហ្នឹងជាអ្នកគាត់បាទអញ្ចឹងណាគេមកខ្ញុំប្រាប់បុគ្គលិកថារឿងរាល់ថ្ងៃនេះក្នុងកំឡុងពេលកូវីដរឿងតែ2ទេដែលយើងត្រូវធ្វើឲ្យបានកុំទាន់ចង់ធ្វើមហាសេដ្ឋីក្នុងកំឡុងពេលហ្នឹងកុំទាន់ចង់មានបាននៅក្នុងកន្លងពេលមួយឆ្នាំពីរឆ្នាំហ្នឹងទី1ទៅធ្វើម៉េចឲ្យរស់ខ្លួនឯងសិនអញ្ចឹងណាត្រូវការពារសុខភាពការពារធ្វើម៉េចខ្លួនឯងរស់សិនទី2ត្រូវតែរក្សាអាជីពរបស់យើងឬរបររបស់យើងឲ្យវារស់រានអញ្ចឹងណាអញ្ចឹងចំណេញតិចតួចអីឬក៏អីគឺយើងដំណើរការទៅសិនទៅនៅពេលដែលបុគ្គលិកគាត់យល់ចំណុចកន្លែងហ្នឹងគាត់យល់ពីផលលំបាកគាត់យល់ពីស្ថានភាពពេលហ្នឹងគាត់ចូលរួមចំណែកក្នុងការដោះស្រាយណាគាត់ដោះស្រាយទី1គាត់ដោះស្រាយគាត់ធ្វើម៉េចគាត់រស់បានធ្វើម៉េចរស់បានក្រុមហ៊ុនត្រូវសិក្សាមើលថាតើយើងចូលរួមចំណែកធ្វើម៉េចដើម្បីឲ្យគាត់អាចរស់បានរស់បានទី1គាត់អាចការពារការឆ្លងរាតត្បាតនៃកូវីដ19ទី2គាត់អាចរស់បាននៃការគាត់មានលុយសម្រាប់គាត់រស់នៅប្រចាំថ្ងៃបានអញ្ចឹងក្រុមហ៊ុនចូលរួមពិនិត្យទៅលើចំណុចកន្លែងហ្នឹងស្នូលទី2គាត់ក៏ចូលរួមចំណាយក្នុងការដោះស្រាយក្រុមហ៊ុនថាធ្វើម៉េចឲ្យបន្តុកចំណាយរបស់ក្រុមហ៊ុននឹងវាធ្លាក់ចុះចឹងណាធ្លាក់ពីព្រោះចំណូលវាធ្លាក់វាទាល់ឲ្យបន្តុកនៃការចំណាយនឹងវាធ្លាក់ដែរចឹងណាអញ្ចឹងដល់ពេលដែលយើងបញ្យលគាត់ឲ្យយល់ច្បាស់គាត់ចូលរួមដោះស្រាយអញ្ចឹងធ្វើឲ្យដំណើរការនៃក្រុមហ៊ុនរបស់យើងនឹងវាដំណើរការទៅបានវាមិនរលូនទេវាល្អល្អូលក៏ប៉ុន្តែយើងគិតថាអាចទៅរួចបើទោះបីជាកូវីដអស់បន្លាយក្នុងកម្រិតវែងឆ្ងាយប៉ុណ្ណាក៏ដោយក៏យើងអាចទៅរួចដែរចឹងណាអាហ្នឹងយើងពិនិត្យមើលទោះបីតែសាលាវាប៉ះពាល់ធំជាងគេប៉ុន្តែយើងបុគ្គលិកបានចូលរួមអាណាព្យាបាលបានចូលរួមបុកលះបង់ក៏ច្រើនសម្រាប់សាលាទាំងដែរចឹងណាចូលរួមគ្នាអញ្ចឹងចង់មិនចង់ធ្វើឲ្យអាគេថាimpact ផលប៉ះពាល់ដល់ធំនឹងវាបានបង្រួមឲ្យវាធ្លាក់មកថតតូចហើយនៅចុងក្រោយយើងដែលជាអ្នកគ្រប់គ្រងចូលរួមទៅប្រហើយអាតូចនឹងបានប៉ុន្តែបើវាធំពេកយើងអ្នកគ្រប់គ្រងទោះបីជាកម្លាំងប៉ុណ្ណាក៏យើងមិនអាចទៅដោះស្រាយផលប៉ះពាល់ធំធេងនឹងបានទេអញ្ចឹងផលប៉ះពាល់មួយមួយវាទាមទារការយោគយល់ការចូលរួមដោះស្រាយហើយគេអាចចូលរួមដោះស្រាយបានវាលុះត្រាតែគេជួលពិតប្រាកដមួយយ៉ាងណាដំណោះស្រាយធ្វើម៉េចកុំគេងយ៉ាងណាកុំគេងសម្រាប់ខ្លួនឯងបើតែធ្វើដំណោះស្រាយឲ្យវាមាន transparency បាទជាចុងក្រោយខ្ញុំចង់បានជំនិតជបល់របស់លោកដែលលោកធ្លាប់ទឹកនាំនិងបន្តទឹកនាំក្រុមហ៊ុនច្រើនតើលោកមានជំនិតជបល់អីទៅអ្នករកស៊ីផ្សេងទេហើយតើដើម្បីឲ្យមានរន្តរភាពក៏ដូចជាស្ថានភាព COVID នេះតើតើមានវិធីសាស្ត្រអីដើម្បីដោះស្រាយឲ្យរស់រហូតដល់ចប់ COVID សម្រាប់ជាចបល់ខ្ញុំគាត់ប្រាប់សក្តិនក្មេងៗពិសេសឲ្យបងប្អូនតែមានអំណងចង់រកស៊ីទទួលទានណាបញ្ហាស្នូលនៃការគ្រប់គ្រងក្រុមហ៊ុនមួយវាមិនជាស្រួលប្រមាណបើទាំងជាយើងមិនមានគោលនយោបាយមួយត្រឹមត្រូវឲ្យបានល្អណាអញ្ចឹងវាធ្វើឲ្យមានបញ្ហាច្រើនប៉ុន្តែបើតើយើងរៀបចំគោលនយោបាយមួយល្អត្រឹមត្រូវប្រកបវិជ្ជាអានោះគឺផលលំបាកវាកាត់ថយមកតិចបាទតិចទោះតែពេលខ្លះក្រុមហ៊ុនច្រើនវាស្រួលជាងក្រុមហ៊ុនតិចក៏មានដែរចឹងណាដោយសារយើងរៀបចំអាពេលដំបូងនោះវាក្រុមហ៊ុនមួយយើងវាមិនទៅមានបទពិសោធន៍ចឹងណាការរៀបចំពេលខ្លះវានៅឆក់ល្វែងច្រើនប្រហែលដល់ពេលយើងយល់ពីអត្ថប្រយោជន៍នៃការរៀបចំគោលនយោបាយល្អហ្នឹងបានន័យថាក្រុមហ៊ុនក្រោយៗមកទៀតក៏វាមិនជាពិបាកប្រហែលដែរអញ្ចឹងវាអាចស្រួលអញ្ចឹងអ្នកខ្លះគេថាក្រុមហ៊ុនច្រើនពេលខ្លះពិបាកប៉ុន្តែខ្ញុំគិតថា
បើប្រៀបធៀបបច្ចុប្បន្នប្រហែលជាស្រួលជាងពេលដែលខ្ញុំបានក្រុមហ៊ុនដំបូងអញ្ចឹងណាស្រួលជាងអាហ្នឹងដោយសារយើងរកឃើញអាគោលនយោបាយស្នូលហ្នឹងណាអាហ្នឹងចំណុចទី1ការរៀបចំគោលនយោបាយស្នូលចំណុចទី2ខ្ញុំគិតថាកុំគិតថាការកេងប្រវ័ញ្ចទៅលើមនុស្សនៅជុំវិញខ្លួនវាជាប្រភពនៃជោគជ័យជាប្រភពនៃបរាជ័យទេខ្ញុំតែងតែឲ្យព័ត៌មានទៅផ្នែកគ្រប់គ្រងលុយកណន័យរដ្ឋបាលខ្ញុំថាសំបីតែ1 2នាទីណាបើធ្វើបានធ្វើទៅកុំកេងប្រវ័ញ្ចអញ្ចឹងណាកុំកេងប្រវ័ញ្ចភាពកេងប្រវ័ញ្ចវាបង្កឲ្យមានភាពឈឺចាប់ការភាពឈឺចាប់វាបង្កឲ្យមានភាពសងសឹកអញ្ចឹងណាការណាមានភាពសងសឹកវាបង្កឲ្យមានភាពមហន្តរាយហើយអញ្ចឹងរឿងស្នូលគឺកុំកេងប្រវ័ញ្ចបុគ្គលិកកុំកេងប្រវ័ញ្ចក្រុមហ៊ុនកុំកេងប្រវ័ញ្ចបុគ្គលិកគឺជារឿងភាពគ្នាបាទអរគុណច្រើនលោកមុំវ៉ារិនជាថ្មីដែលបានយកប្រតិកម្មពីដល់វត្តជុបវីយូ FM ក៏ដូចជាយើងផ្សាយជាវីដេអូនៅលើ page របស់វីយូ FM ផងដែរបាទគណៈពេលនេះយើងខ្ញុំតែពីអ្នកសូមអរគុណនិងសូមជម្រាបលាបាទ